ជាបន្តសូមអញ្ជើញបាយខានារីទី10លោកស្រីមីវណ្ណារីនាយកប្រតិបត្តិក្រុមហ៊ុន Golden Pacific Realty ចាសសូមគោរពព្រះភិរានុរិទ្ធគ្រប់ព្រះអង្គហើយសូមគោរពលោកអាដាមលោកជាវលោកអញ្ញានិងលោកស្រីសាសនសិទ្ធទាំងអស់ចាសនាងខ្ញុំថ្ងៃនេះសូមលើកយកប្រធានបទមួយគឺការគ្រប់គ្រងធនធានមនុស្សនៅក្នុងស្ថាប័នចាសជាទូទៅគឺនៅក្នុងស្ថាប័នមួយគឺមានកត្តាជាច្រើនដែលយើងត្រូវការប្រើប្រាស់ដើម្បីយកមកគ្រប់គ្រងធនធានមនុស្សហើយធនធានមនុស្សនោះគឺវាសំខាន់ខ្លាំងណាស់ដើម្បីគ្រប់គ្រងស្ថាប័នមួយមួយអញ្ចឹងមិនថាស្ថាប័នរដ្ឋឬក៏ឯកជនទេគឺយើងការគ្រប់គ្រងធនធានមនុស្សគឺជាការសំខាន់ហើយគោលដៅនៃការកំណត់ស្ថាប័នឬក៏ធ្វើស្ថាប័នជោគជ័យគឺបានន័យថាយើងត្រូវការគ្រប់គ្រងចំណាយដើម្បីទាញយកចំណូលអញ្ចឹងមិនថារដ្ឋក្តីឬឯកជនក្តីបើមិនយើងអត់មានចំណូលយើងក៏អត់អាចគ្រប់គ្រងការចំណាយបានអញ្ចឹងបើមិនយើងមិនចំណាយដាក់ទុនក៏យើងមិនអាចទាញចំណូលវិញហើយអញ្ចឹងខ្ញុំចង់និយាយថាហេតុអីក៏ខ្ញុំលើកយកប្រធានបទមួយនេះហើយវាតាក់ទងអ្វីនឹងការគ្រប់គ្រងធនធានមនុស្សអញ្ចឹងមិនថាការគ្រប់គ្រងធនធានមនុស្សនេះគឺសំខាន់ខ្លាំងណាស់ព្រោះថាទាំងការគ្រប់គ្រងចំណាយក្តីគ្រប់គ្រងចំណូលក្តីគឺមនុស្សជាអ្នកគ្រប់គ្រងអញ្ចឹងមិនថាជាអ្នកដឹកនាំឬជាអ្នកបន្តវេនឬជាអ្នកបំពេញការងារអ្វីក៏ដោយគឺគាត់នោះហើយគឺជាវត្ថុមានតម្លៃគឺជាទ្រព្យសម្បត្តិដើម្បីគ្រប់គ្រងចា៎អញ្ចឹងបានន័យថាការគ្រប់គ្រងធនធានមនុស្សគឺសំខាន់បំផុតនេះខ្ញុំសូមបង្ហាញទិសដៅបន្តិចមនុស្សយើងកើតមកសួរថាមានអ្វីមកតាមទេគឺអត់មានទេចាប់ពីសូន្យទីហោទីរូបកើតមកសួរថាគាត់មានអ្វីមកតាមទេ No គឺមិនមានទេគឺគាត់កើតមកគឺសូន្យចាំពេលនឹងហើយគាត់ទទួលបានការអប់រំពីឪពុកម្ដាយបងប្អូនញាតិជិតខាងជុំវិញមើលថែរក្សាទើបគាត់អាចធំធាត់បានដល់វ័យដែលគាត់ចូលរៀនក្នុងសាលាគឺគាត់ទទួលបានការអប់រំពីខាងណាគឺខាងលោកគ្រូអ្នកគ្រូចុះបើសិនជាគាត់នៅវត្តវិញគឺពីព្រះសង្ឃគឺគាត់អប់រំតាមទូទីសំខាន់សម្រាប់អប់រំទៅពេលដែលគាត់ចប់វិទ្យាល័យគឺចប់មហាវិទ្យាល័យគាត់ចាប់បានចូលបរិការងារក្នុងស្ថាប័នមួយអញ្ចឹងពេលហ្នឹងគាត់ចាប់បានពីសូន្យឡើងវិញហើយសួរថាហេតុអីព្រោះថាគាត់មានបទពិសោធន៍ទៅការរៀនសូត្រទេចា៎អញ្ចឹងបើសិនជាយើងមនុស្សនៅក្នុងស្ថាប័នយើងមិនចេះអប់រំបណ្ដុះបណ្ដាលគាត់សួរគាត់បម្រើការងារការទេអត់ទេគឺគាត់ចាប់ពីសូន្យឡើងវិញគាត់ថាបទពិសោធន៍ដែលគាត់មានមកម្នាក់ម្នាក់គឺខុសគ្នាបន្តិចបន្តួចអ្នកខ្លះដែលគាត់ធ្វើការគឺគាត់មានបទពិសោធន៍ការងារតិចតួចហ្នឹងប៉ុន្តែសួរគាត់យកច្បាប់ស្ថាប័ននឹងទេគឺគាត់មិនយល់ទេអញ្ចឹងពេលហ្នឹងហើយគឺគាត់ត្រូវការការអប់រំសួរថាណាអ្នកអប់រំគឺមនុស្សក្នុងស្ថាប័នអ្នកដឹកនាំចា៎អញ្ចឹងពេលហ្នឹងខ្ញុំសូមប្រៀបធៀបអ្នកទាំងអស់គ្នាទៅនឹងក្រដាសសមួយបើន័យថាម៉េចស្ថាប័នលាបពណ៌អ្វីក្រដាសសនោះនឹងចេញជាពណ៌ហ្នឹងឬក៏អាចប្រៀបធៀបមួយទៀតអ្នកទាំងអស់គ្នាដូចជាដុំខ្លួនម្ដងអញ្ចឹងបើសិនស្ថាប័នគាត់ចេះកែច្នៃអ្នកខ្លះជាពេជ្រមានតម្លៃគឺអ្នកមានប្រយោជន៍ខ្លាំងណាស់ស្ថាប័នអញ្ចឹងការអប់រំបែបនេះការប្រៀបធៀបបែបនេះអ្នកទាំងអស់គ្នាអាចយល់ខ្ញុំគិតថាអ្នកទាំងអស់គ្នាយល់ហើយមួយទៀតការដែលយើងលាបពណ៌ក្រដាសសឬក៏យើងច្នៃគ្រូម្ដងថាជាពេជ្រដើម្បីជាផលប្រយោជន៍សម្រាប់សង្គមស្ថាប័ននេះសូមថាមានកត្តាអ្វីខ្លះសម្រាប់នេះខ្ញុំនឹងគិតថាកត្តាសំខាន់គឺ2ទី1កត្តាខ្លួនឯងទី2គឺកត្តាជំនាញខ្លួនកត្តាខ្លួនឯងមានយ៉ាងម៉េចគឺយើងខ្លួនឯងនឹងហើយយើងត្រូវមានឆន្ទៈមុខយើងត្រូវមានភាពវាងវៃដើម្បីបន្តទៅមុខមិនចាំបាច់ដល់តែគេចុចតេឡេវិជ្ជាដូចជារបបមនុស្សយន្តទៅយើងអាចទៅមុខទេនេះខ្ញុំសូមលើកឧទាហរណ៍មួយដូចជាសុភ័យចាគឺថៃមួយគ្រួសារចាគឺអ្នកក្រឈ្លាសវ័យបានតែធ្វើការបានតែរស់នៅក្បែរស្ថៃដែលជាអ្នកមានពេលហ្នឹងគាត់ខ្លួនឯងហ្នឹងហើយគឺជាកតាដែលគាត់ជំរុញឲ្យគាត់ទៅធ្វើផ្ទះនៅក្បែរស្ថៃគាត់ឈ្លាសវ័យគាត់ខ្លាចជាស្ថៃដែរអញ្ចឹងពេលហ្នឹងបានអ្នកខ្លួនឯងហ្នឹងហើយចេះរស់ចំណេះរបស់អ្នកមានណាចាទើបគាត់ជោគជ័យដែរអញ្ចឹងសួរថាកតាមួយទៀតកតាជំរុញខ្លួនមកនេះថាម៉េចគឺលោកស្ថៃហ្នឹងហើយគាត់ជាកតាគាត់ជាគំរូដ៏ល្អដែលជាតពលឲ្យខ្លួនយើងនេះបន្តទៅមុខទៀតអានឹងហើយគឺជាភាពជោគជ័យចាអញ្ចឹងការគ្រប់គ្រងធនធានមនុស្សនេះខ្ញុំសុខឡប់មកវិញគឺថាមានចំណុចសំខាន់2ទី1គឺយើងចេះបន្តតាគ្រប់គ្រងធនធានមនុស្សឲ្យបានល្អទី2គឺយើងមកបណ្ដាគាត់ហើយយើងត្រូវចេះប្រើប្រាស់គាត់មានន័យចាអញ្ចឹងបើយើងចេះតែបណ្ដុះបណ្ដាយើងអាចចេះប្រើប្រាស់គាត់មានន័យទេអត់ទេពេជ្រម្ដងគឺមានតម្លៃណាស់ប៉ុន្តែបើយើងអាចចេះយកពេជ្រទៅច្នៃពេជ្រជាជំនាញពេជ្រជាអ្វីមួយសម្រាប់ជាផលប្រយោជន៍ទេ No គឺមិនមានតម្លៃទេគឺសំខាន់ខ្លាំងណាស់អញ្ចឹងការបណ្ដុះបណ្ដាលធនធានមនុស្សគឺសំខាន់អ្នកទាំងអស់គ្នាក្នុងភាគក្នុងនាមជាអ្នកបន្តវេនជាអ្នកដឹកនាំមួយគឺត្រូវបណ្ដុះបណ្ដាលចេះបណ្ដុះបណ្ដាលធនធានមនុស្សហើយចេះប្រើធនធានមនុស្សតែយើងបណ្ដុះបណ្ដាលយ៉ាងម៉េចចាធនធានមនុស្សច
ចាំមិនងាយស្រួលទេការនិយាយគឺវាស្រួលតែការអនុវត្តគឺពិបាកខ្ញុំយល់ប៉ុន្តែសូមតែម្ដងម្ដងតែមិនស្រួលចំពោះនាងខ្ញុំមានពីរចំណុចគឺត្រូវយល់ពីដៃគូទី1ត្រូវយល់ថាគាត់មានចំណុចខ្លាំងអ្វីខ្លះទី2ត្រូវយល់ថាគាត់មានចំណុចខ្សោយអ្វីខ្លះចាអញ្ចឹងបើគាត់មានចំណុចខ្លាំងហ្នឹងហើយយើងត្រូវចេះអភិវឌ្ឍគាត់ឲ្យល្អជាងមុនតែបើគាត់មានចំណុចខ្សោយហើយក៏យើងត្រូវចេះកែបំប្រែកែប្រែគាត់ឲ្យអប់រំគាត់បានល្អដែរចាដូចគ្នាហើយដល់ពេលយើងអនុវត្តប្រើប្រាស់វិញសួរប្រើប្រាស់មិនដែរគឺយើងត្រូវយល់ពីគាត់ដែរសួរថាគាត់ហ្នឹងមានចំណុចខ្លាំងអ្វីខ្លះជាងយើងត្រូវចេះទាញយកគាត់យកមកប្រើចំណុចខ្លាំងរបស់គាត់ណាដល់ពេលគាត់មានទឹកចិត្តមានភាពរីករាយក្នុងការបម្រើការងារស្ថាប័នប៉ុន្តែបើសិនជាគាត់មានចំណុចខ្សោយសួរយើងຕົកចោលអត់ No គឺយើងមិនຕົកចោលទេចាចាមិនຕົកចោលទេគឺយើងត្រូវចេះយកចំណុចខ្សោយរបស់គាត់មកកែលម្អដើម្បីឲ្យគាត់មានភាពរីកចម្រើនហើយវាជាអ្វីមួយដែលជាកត្តាសំខាន់ដែលថាជំរុញចំណុចខ្លាំងរបស់គាត់កាន់តែខ្លាំងខាងទៅអញ្ចឹងធ្វើឲ្យគាត់នេះមានទឹកចិត្តក្នុងការធ្វើការងារយ៉ាងសប្បាយហើយគាត់រីកចម្រើនអញ្ចឹងថ្ងៃនេះអ្វីដែលនាងខ្ញុំចង់ពន្យល់យ៉ាងសំខាន់បំផុតអ្នកទាំងអស់គ្នាក្នុងនាមជាអ្នកដឹកនាំម្នាក់មិនត្រូវណាដែលបន្តបណ្ដាលបុគ្គលម្នាក់ឬក៏មនុស្សម្នាឬក៏ធនធានមនុស្សនោះដើម្បីសម្រាប់តែស្ថាប័នខ្លួនឯងទេតែត្រូវគិតពីអនាគតរបស់គាត់អញ្ចឹងថ្ងៃណាមួយដែលគាត់ឡើងមានឱកាសបានបម្រើការងារស្ថាប័នយើងពេលដែលគាត់ទៅបម្រើការងារទីណាក្ដីគឺគាត់មានឱកាសមានជំនាញច្បាស់លាស់មួយសម្រាប់បន្តជីវិតរបស់គាត់អញ្ចឹងជីវិតអនាគតរបស់គាត់គឺសំខាន់ខ្លាំងណាស់ពេលដែលគាត់អាចបម្រើការងារសង្គមបានធ្វើឲ្យសង្គមរីកចម្រើនមានចំណូលក្នុងសង្គមមានចំណូលសម្រាប់ស្ថាប័នមានចំណូលសម្រាប់ខ្លួនឯងពេលដែលគាត់រីកចម្រើនប្រទេសជាតិក៏រីកចម្រើនដែរអញ្ចឹងសូមអ្នកទាំងអស់គ្នាក្នុងនាមជាអ្នកដឹកនាំម្នាក់គឺត្រូវគិតដល់ដៃគូរបស់យើងជាជាងគិតដល់ខ្លួនយើងយល់ពីគេបានច្រើនមុននឹងយល់ពីខ្លួនឯងសូមអរគុណសូមអរគុណលោកត្រីមីវណ្ណារីនាយកប្រតិបត្តិក្រុមហ៊ុន Golden Pacific Realty តាមបីមួយតំណាងភាព